មន្ត្រីកម្ពុជាណាតូបានលើកឡើងថាក្រុមសម្ព័ន្ធមិត្តមានភាពរុញរងនៅក្នុងការប្រឈមជាមួយនឹងរុស្ស៊ី Rob Bauer đại chi promote nè kana kamaka yu thiên na tàu ba miên pasat tha sapon a pip ku ban trim rik roll hai nè kung kapa chom đại tòa tam dong chu môi nung rosi. Propop chu môi nung ka sam pi nung OTP đại chi a propom sub sai môi roba portugal luk Rob Bauer ban to tu tha na tàu ku miên ka trim lạc nga sambat a ruin chis right sam rap kapa chom đại tòa chu môi nung rosi hai sa pip chu mpu ka kut kung sa pi vật lang vinh ku chi at the pip kampu rob bong kang sapon a bata bay yung tam dong hai luk kota tu squat ha ong ka muoi ni ban bat bong neu kumnat pdoich padam pol tai muoi nei yuthia yang na ka dai ka dai nu bau o ko ampia venia oy neu knong kamlong pe nei kapichum nato ka pi chnam mun neu madrid oy saponapheap samraich chet neu knong ka bong kaet neu krom pahu chiet ban thaim tiet keu mien bulgari hungary romani slovaki dambei chlai tol chpu sakamapheap robos rusi te kan ukraine luk tha ni keu chi sa da mien sara songkhan samrab rusi de tha jeung triem ruich che srach ba san je puok ke samraich chet neu knong ka ban to mok pah pol da nato ni keu chi ban tot krohom robos jeung hai ba san je bản tòa cờ hòm mùi ní cư rù xì chá lòng cắt ngu bớ ba miên bà xa tha bà tê nà tố cư miên bà lật tà cam bà xa cam chiệt nực nông đùm rơi cá sở cam bà phép dù thiên nâng ca quam trô nê cùng nít xe dạy cách xong kriếm nực nông đùm nạ cá xong tìp hiệp lùm dạp bằng đai thá lục chư thá cam bà thôi cho tà xa rò bò rù xì cư lưu hầm bì ôi krai nâng chư mùi nâng ní cư cờ mù sku chong nực nông cả hạ áng đàn đấy đại bẹp bọn chúng mình đang ngạc tây tạ dạ phiếp sâu viết tình lại vì đại xua thả ta là tô mình cả phầy khla chung phu sông kriêm rồi bỏ rô xí ô bần lái nâng phong hữu rích lửa hóng phí phong đàn tức đầy ủi kriêm mẹn tê bảo ớ bán dây thai nâng khả nạn này ca chạp đám lúc lưới thông mà nâng này ca phong hữu rích vì cả mình rồi chia sẻ cho hai sức đây pratna rồi bỏ Ukraine cứ ăn tại tiệc đây rồi bỏ phụ kê một vinh phụ kê thua trầm trời na phụ kê không yên chóng bằng co ca lơ ông pi ni từ vinh nhụt tê cầm tại hàng lục si tê đang mình chụp sông kriem được ngày đi hay phụ kê có không yên ca mình vùng rít sông kriem to từ tiệc đây ngày thì đáp rằng buôn mạng cả ra ở bảo ở ba mươi sa thà rusi nới tới chia ca cùng riêng cầm hai đàn na tố và sân dịp phụ kê ba sông kriem để biên lệ cả nè mà khi có đòi cái đây đói cắn lúc lục bàn bình chết thà thu chia là tập hòn đi dừng kiếm đêm đây cái đói có thà con tàu Brazil nơi ta tụm nón được nón miền Nam mai cho ta đòi lại nụ tế hai ca cùng riêng gặp hai mình bắt từ nà nụ lời hai lục có bàn bình chết phong đại thà thu bay chia kể khơi chia sẻ em pika đã con tàu ở phụ kê bắt bằng trang rồi pia vừa bắt phụ kê bắt bằng trang cả đại đại protein nào tàu rồng băng ta krong Moscow ai nâng co sang sao mà tập hiệp hai bùng răng sao mà tập hiệp vui thì ở bắt phụ kê bàn bật men đòi lùi bảo ở ba miền bắc xa thà kế anh mơ thưa cả vì sao tận lại cam lang vinh nở vậy để bộ kê khoai khát được chọn mình thấy hai bộ kê đang riêng làm pi chấm luôn ní hai bộ kê đang thua ở bắc xa lại tôi cho nên bộ kê chơi tầm miền plei hai bên đó nơi mà chúng ta đòi cờ bỏ bộ kê hai bộ kê anh đang thua vì trăm năm tiết đọc năm tiết rư con đang nơi tại chơi chơi hai dương đang ban mơ khơi được nô rung chà cam ឥឡូវនេះក្រុមសម្ព័ន្ធភាពរបស់ NATO បានធ្វើសេចក្តីសម្រេចចិត្តនៅក្នុងការបញ្ជូននៅរុករកទៅកាន់អ៊ុយក្រែនដោយប្រទេសនីមួយៗមានដូចជាអង់គ្លេសអាឡឺម៉ង់ប៉ូឡូញសហរដ្ឋអាមេរិកដែលបង្កឲ្យមានការកើតនៅចងងល់ដែលមិនសុខស្រួលមួយថាតើ NATO កំពុងតែស្ថិតនៅក្នុងការបញ្ចេញចំនួនដែលផ្ទាល់ជាមួយនឹងរុស្ស៊ីហើយមែនទេនៅពេលដែលពួកគេបញ្ជូននៅរុករកនេះដែលធ្វើឲ្យរុស្ស៊ីបើកការវាយប្រហារដោយផ្ទាល់មកកាន់អ៊ុយក្រែនហើយបានអះអាងអំពីការដែលលោកខាងលិចកំពុងទៅពាក់ព័ន្ធជាមួយនឹងចំនួននេះប៉ុន្តែសម្រាប់ CNN បានព្យាយាមរកនៅក្រមឯកភាពកងសង្ស៊ីសរបស់អ្នកជំនាញដែលថាគ្មានសមាជិក NATO ណាដែលនៅចិត្តនឹងពិចារណាចំពោះការស្ថិតនៅក្នុងសង្គ្រាមជាមួយនឹងរុស្ស៊ីដែលជាសង្គ្រាមគេបានមើលឃើញអំពីការប្រព្រឹត្តដោយខុសច្បាប់បំពាននៅច្បាប់អន្តរជាតិដូច្នេះហើយសម្ព័ន្ធមិត្តគ្រាន់តែស្ថិតនៅក្នុងសង្គ្រាមជាមួយនឹងរុស្ស៊ីមិនមែនជាអ្នកចាប់ប្រាំតែប៉ុណ្ណោះសង្គ្រាមនេះបើការវាប្រហារថាបើពាក់ព័ន្ធជាមួយនឹងខាង NATO មែននោះតើទៅវាចេញពីសហរដ្ឋអាមេរិកចេញពីកងទ័ព NATO ពាក់ឯកសណ្ឋានរបស់ NATO វាប្រហែលទៅកាន់ទឹកដីរបស់ NATO ប្រឆាំងជាមួយនឹងកងទ័ពរុស្ស៊ីឬក៏ទឹកដីរុស្ស៊ីប្រឆាំងជាមួយនឹងកងទ័ព NATO នោះហើយទូគេហៅថាជាសង្គ្រាមដីផ្ទាល់អ្វីដោយដែលវាយប្រហារដោយអ៊ុយក្រែនប្រើប្រាស់អាវុធប្រឆាំងជាមួយនឹងកងទ័ពរុស្ស៊ីគឺមិនមែនជាសង្គ្រាមសហរដ្ឋអាមេរិកឬ NATO នោះទេវាមិនអាចផ្លាស់ប្ដូរការពិតបើទោះបីជារុស្ស៊ីចង់អះអាងយ៉ាងដូចម្ដេចក៏ដោយនោះ
រុស្ស៊ីគឺជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលប្រើប្រាស់នឹងការ veto ដើម្បីរាំងខ្ទប់នឹងការថ្កោលទោសនៃសកម្មភាពរបស់ពួកគេមកកាន់អ៊ុយក្រែនហើយវាមានក្រុមឡើងបានអះអាងអំពីតំបន់ប្រភេទមួយចំនួននៅក្នុងយុទ្ធសាស្ត្រទំនើបរបស់ពួកគេដើម្បីអះអាងថា NATO គឺជាអ្នកឈ្លានពានពួកគេហើយធ្វើឲ្យពួកគេបង្កចំនួននៅលើទឹកដីអ៊ុយក្រែននេះតែម្ដងពួកគេបានរួមបញ្ចូលជាមួយនឹងការបើកការវិប្រហាររបស់សហរដ្ឋអាមេរិកមកកាន់ដែនដីភេរវកម្មហើយពួកគេបាននិយាយអំពីការគោះឲ្យមាននៅមេត្រា5ធម្មនុញ្ញអង្គការសហប្រជាជាតិផងដែរលេខាធិការក្រុមប្រឹក្សាសន្តិសុខរបស់រុស្ស៊ីនីកូឡៅប៉ាត្រូសូវបានអះអាងដោយថាលោកខាងលិចកំពុងតែបំផ្លាញរុស្ស៊ីហើយឯកអគ្គរដ្ឋទូតរបស់រុស្ស៊ីប្រចាំសហរដ្ឋអាមេរិកក៏បាននិយាយថារដ្ឋការមួយនេះគឺកំពុងតែរុញអ៊ុយក្រែនឲ្យធ្វើការវាយប្រហារភេរវកម្មមកកាន់រុស្ស៊ីដែរJohn Herbst ដែលជាអតីតឯកអគ្គរដ្ឋទូតរបស់សហរដ្ឋអាមេរិកមកកាន់អ៊ុយក្រែនបាននិយាយថាគឺព្រោះតែយោធារុស្ស៊ីសឹងតែបរាជ័យនៅក្នុងសង្គ្រាមអ៊ុយក្រែនដូច្នេះពួកគេអាចនឹងមានភាពអាម៉ាស់ត្រឹមតែការវាយប្រហារមួយប្រទេសដែលនៅជិតនឹងខ្លួនហើយប្រទេសដែលមានសមត្ថភាពអន់ឆ្ងាយនឹងខ្លួនដូច្នេះដើម្បីធ្វើឲ្យមានការលើកមុខមាត់នៅក្នុងការបញ្ជូររបស់ពួកគេក៏បាននិយាយថាសង្គ្រាមនេះជាមួយនឹង NATO ជាងអ៊ុយក្រែនទៅហើយក៏វាអាចកំណត់ផងដែរថាតើជំហានបន្ទាប់របស់ពូទីនអាចនឹងធ្វើអ្វីដែររុស្ស៊ីហាក់បីដូចជាចង់លេងកំណត់មួយចំនួននៅពាក់ព័ន្ធជាមួយនឹងនុយក្លេអ៊ែររួចទៅហើយហើយលោក Malcolm Chalmers ក៏បានបញ្ជាក់ផងដែរថាបើសិនជាពាក់ព័ន្ធជាមួយនឹងក្រុម NATO ឬផ្ទាល់គឺរុស្ស៊ីនឹងមិនប្រើប្រាស់នៅអាវុធធម្មតារបស់ពួកគេនោះទេព្រោះវានឹងធ្វើឲ្យខាងរុស្ស៊ីបាត់បង់ក្នុងពេលតែមួយផ្លែតែប៉ុណ្ណោះបើធៀបជាមួយនឹងកម្លាំងចម្រុះសម្រុះគ្នារបស់ NATO ហើយអ្វីដែលខាងវិមានក្រុមឡើងបាននិយាយថាលោកខាងលិចកំពុងតែព្យាយាមបំផ្លាញរុស្ស៊ីគឺវាមិនឆ្លងបញ្ចាំងអំពីការពិតមួយដែលកំពុងតែមើលឃើញជាក់ស្ដែងថាមានតែរដ្ឋអធិបតេយ្យមួយតែប៉ុណ្ណោះត្រូវបានលុកលុយមកលើរដ្ឋអធិបតេយ្យមួយទៀតដែលនៅក្បែរខាងខ្លួនដោយខុសច្បាប់ដោយការប្រើប្រាស់នៅកម្លាំងទ័ពការលើកឡើងរបស់មន្ត្រីកម្ពុជា NATO ក៏ស្រដៀងគ្នាជាមួយនឹងការលើកឡើងរបស់មន្ត្រីកម្ពុជាសហភាពអឺរ៉ុបផងដែរដែលនិយាយថារុស្ស៊ីកំពុងតែបង្កើតនៅសង្គ្រាមប្រឆាំងជាមួយនឹងអ៊ុយក្រែនចូលដល់ចុចឆាកថ្មីដែលធ្វើសេចក្តីសម្រេចចិត្តលើសពីការវាយប្រហារដោយមិនរើសគោដៅនិងបញ្ចំយោធាហើយកំពុងតែអូសទាញឲ្យមានកំហល់កំហឹងនឹងការរិះគន់មកកាន់តែច្រើនទៅលើក្រុងមូស្គូដែលធ្វើឲ្យអត់មិនបាននៅក្នុងការដែរឲ្យខាងក្រុមលោកខាងលិចពាក់ព័ន្ធជាមួយនឹងក្នុងសង្គ្រាមមួយនេះប្រុសរូបនោះឈ្មោះថា Stefano Sannino ដែលជាប្រធានការិយាល័យសកម្មភាពខាងក្រៅរបស់សហភាពអឺរ៉ុបលោកបាននិយាយថាសង្គ្រាមរបស់រុស្ស៊ីកំពុងផ្ដោតទៅលើ NATO ហើយនឹងលោកខាងលិចនៅក្នុងពេលនេះជាសាឯកទេសសាងសង់ផ្ទះត្រជាកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខ0772 27 27 27 095 48 ការ៉េ8និង068 80ការ៉េ9